ហ៊ុនបញ្ជាឲ្យយោធាកូរ៉េខាងជើងរក្សាស្ថិរភាពការកកកងថ្នាំចំពេលផ្ទុះកូវីដ -19 ប្រជុំកោះអូគីណាវ៉ាប្រារព្ធគូពែកណ្ឌាល់សត្វវត្តចាប់តាំងពីអាមេរិកប្រគល់ឲ្យជប៉ុនវិញខណៈចិនកំពុងเตรียมទីអង់ក្លេសថារូស៊ីបាត់បងទ័ពជើងគោកប្រហែលមួយទី៣នៃទ័ពដែលបានដាក់ពង្រាយនៅអ៊ុយក្រែន ប្រធានាធិបតីហ្វាំងឡង់បញ្ជាក់ថាហ្វាំងឡង់ជំលះដាក់ពាក្យចូលជាសមាជិក NATO ទូរងការព្រមៀន២023ប្រធានាធិបតីថ្មីរបស់ប្រទេសសូម៉ាលីត្រូវបានជ្រើសរើសដោយមនុស្សត្រឹមតែ327នាក់ ក្រុមនឹងជ ريب សួរប្រិមត្តទរទស្សនីជនដែលកំពុងតែតាមដានទស្សនានៅក្នុងកម្មវិធីព្រឹត្តិការពិភពលោកយប់នេះពីអង្គភាពសារព័ត៌មាន SBM News កម្មវិធីព្រឹត្តិការពិភពលោកយប់នេះមានការផ្សាយជូនរៀងរាល់រាត្រីថ្ងៃច័ន្ទដល់ថ្ងៃសុក្រចាប់ពីវេលាម៉ោង8យប់តទៅហើយនៅក្នុងរាត្រីនេះគឺមានវត្តមានរបស់ខ្ញុំបាទលីជាអ្នកសរុបសរួលប្រិមត្តទរទស្សនីជនជាទីមេត្រីនៅដើមសព្ទសាទី3នៃខែអូស្ពីននេះ យើងនឹងចាប់ផ្ដើមនឹងរឿងរ៉ាវពិភពលោកជាមួយនឹងរឿងរ៉ាវប្រទីកូរ៉េខាងជើងដោយលោកគីមជុងអ៊ុនបានបញ្ជាឲ្យយោធាកូរ៉េខាងជើងរក្សានូវស្ថិរភាពការពុតគង់ធ្នំចំពេលផ្ទុះកូវីដ19 គីមជុងអ៊ុនបញ្ជាឲ្យយោធាកូរ៉េខាងជើងរក្សាស្ថិរភាពគុតគងថ្នាំចំពេលផ្ទុះកូវីដ19មេដឹកនាំកូរ៉េខាងជើងលោកគីមជុងអ៊ុនបានដឹកនាំលើកិច្ចប្រជុំការិយាល័យនយោបាយបន្ទាន់មួយនិងបានបញ្ជាឲ្យប្រើប្រាស់យោធាដើម្បីធ្វើឲ្យស្ថិរភាពការគុតគងថ្នាំនៅក្នុងទីក្រុងព្យុងយ៉ាងខណៈដែលប្រទេសមួយនេះកំពុងប្រយុទ្ធប្រឆាំងទៅនឹងការផ្ទុះនៃការរីត្បាតជំងឺកូវីដ19 នេះបតាមប្រព័ន្ធផ្សព្វផ្សាយរដ្ឋ KCNA បានរៀបការនៅថ្ងៃច័ន្ទទី16នៃខែឧសភានេះកូរ៉េខាងជើងបានបញ្ជាក់អំពីករណីឆ្លងជាលើកដំបូងកាលពីសប្តាហ៍មុនហើយគំពងប្រយោជន៍ប្រជាជាតិទៅនឹងការផ្ទុះឡើងនៃកូវីដ19ក្រោយការបញ្ជាក់របស់ទីក្រុងក្យុងយ៉ាងអ្នកជំនាញបានលើកឡើងពីការប្រួយបារម្ភថាវីរុសនេះអាចបំផ្លិចបំផ្លាញប្រទេសមួយដែលបានគុតគងផ្នែកវិទ្យាសាស្ត្រមានកម្រិតនិងមិនមានកាវិធីវ៉ាក់សាំងប្រឆាំងទៅនឹងកូវីដ19 ទីផ្នែកងារសារព័ត៌មាន KCNA បានរាយការណ៍ថានៅក្នុងកិច្ចប្រជុំបន្ទាន់នៃការិយាល័យនយោបាយដែលបានធ្វើឡើងកាលពីថ្ងៃអាទិត្យទី15ខែឧសភាលោកគីមបានរីករាយគុណអកបកិរិយាការងារគ្មានការទទួលខុសត្រូវក្នុងការរៀបចំនិងការអនុវត្តសមត្ថភាពរបស់គណៈរដ្ឋមន្ត្រីនិងផ្នែកសុខភាពសាធារណៈរបស់ការបានបង្ហាញថារដ្ឋាភិបាលបានបញ្ជាឲ្យចាយចាយទុនបម្រុងអෞសុទ្ធជាតិរបស់ខ្លួនក៏ប៉ុន្តែលោកគីមបានលើកឡើងថា ថ្នាក់ដឹកនាំដែលដឹកដោយរដ្ឋមិនបានទៅដល់ប្រជាពលរដ្ឋទាន់ពេលវេលានិងត្រឹមត្រូវទៅតាមអវសត់ស្ថាននោះទេមេដឹកនាំកូរ៉េខាងជើងបានបញ្ជាឲ្យកងកម្លាំងដែលមានអំណាចនៃក្រមប៉េតរបស់ទពដាក់ពង្រាយដើម្បីធ្វើឲ្យមាននូវស្ថេរភាពគុតគងថ្នាំភ្លាមៗនៅក្នុងទីក្រុងព្យុងយ៉ាង KCNA ក៏បានរាយការណ៍ផងដែរថាលោកគីមបានទៅពិនិត្យអវសត់ស្ថានដែលមានទីតាំងនៅចិត្តទុនលេទីដងទីក្រុងព្យុងយ៉ាងដើម្បីស្វែងរកអំពីការគុតគងនិងការលក់ថ្នាំ អូសស្ថានមិនមានឧបករណ៍គ្រប់គ្រាន់ដើម្បីបំពេញដំណុកងៀរបស់ពួកគេដោយរលូនមិនមានកន្លែង Stock ថ្នាំគ្រប់គ្រាន់ក្រៅពីកន្លែងតាំងបង្ហាញហើយអ្នកលក់ក៏មិនបានពាក់នៅសម្លៀកបំពាក់អនាម័យត្រឹមត្រូវប្រទេសកូរ៉េខាងជើងបានអាងថាចំនួនដ៏ច្រើននៃការស្លាប់រហូតដល់ពេលនេះគឺដោយសារតែមនុស្សទ្វីប្រហែនៅក្នុងការប្រតថ្នាំដោយសារកង្វះចំណេះដឹងនិងការយល់ដឹងអំពីមេរោគ COVID-19 និងវិធីសាស្ត្រព្យាបាលឲ្យបានត្រឹមត្រូវរបស់វា ខ so, <forced> <coughs> េសៀនបានបង្ហាញថាប្រទេសនេះបានរាយការណ៍ថាមនុស្សប្រមាណជាង39,2920នាក់ទៀតដែលមានរោគសញ្ញាគ្រុនក្តៅជាមួយនឹងការស្លាប់ថ្មីចំនួន8នាក់ប៉ុន្តែមិនបានរាយការណ៍អំពីចំនួនករណីដែលសង្ស័យទាំងនោះបានធ្វើតេស្តវិជ្ជមាន Covid-19 នោះទេ។ប្រិមត្តតរទេសនេជុនជាទីមេត្រីចាក់ចេញពីរឿងរ៉ាវកូរ៉េខាងជើងបន្តិចសិន។ យ bon <laughs> ើងបន្តតាមដានរឿងរ៉ាវនៅតំបន់អាស៊ីប៉ាស៊ីហ្វិកដដាលដោយប្រជុំកោះអូគីណាវ៉ាប្ររពណ៍អ្នកឃួពៈកណ្ដាលសតវត្សចាប់តាំងពីអាមេរិកប្រគល់ឲ្យជប៉ុនវិញខណៈដែលចិនកំពុងเตรียมទីប្រជុំកោះអូគីណាវ៉ាប្ររពណ៍ឃួពៈកណ្ដាលសតវត្សចាប់តាំងពីអាមេរិកប្រគល់ឲ្យជប៉ុនវិញខណៈដែលចិនកំពុងเตรียมទីប្រជុំកោះអូគីណាវ៉ារបស់ជប៉ុន កាលពីថ្ងៃអាទិត្យទី15ខែឧសភាបានប្រារព្ធខួបលើកទី50នៃការបញ្ចប់ការកាន់កាប់របស់สหរដ្ឋអាមេរិកនិងការវិលត្រឡប់ទៅកាន់ប្រទេសជប៉ុនជាមួយនឹងការប្រារព្ធពិធីចំពេលដែលមានការប្រួយបារម្ភកាន់តែខ្លាំងឡើងអំពីការអះអាងទាមទារពីសំណាក់ជនកាន់តែខ្លាំងឡើងនាយករដ្ឋមន្ត្រីជប៉ុនលោក Fumio Kishida បានចូលរួមក្នុងពិធីនានាដើម្បីរំលឹកដល់ការប្រកល់ប្រជុំកោះ Okinawa ខណៈពេលដែលអធិរាជ Naruhito នឹងធ្វើអត្ថាធិប្បាយតាមរយៈវីដេអូពីទីក្រុងតូក្យូអូគីណាវ៉ាដែលជាកោះទ្រ ope ចមួយខ្សែនៅភៀនន ਿਰ ដីប្រទេសជប៉ុននៅជិតប៉ៃវ៉ាន់ជិតទីក្រុងតូក្យូបានទទួលការបំផ្លិចបំលាញយ៉ាងដំណំនៅក្នុងសង្គ្រាមលោកលើកទី2ការប្រយុទ្ធគ្នាយ៉ាងបង្ហូឈាមរយៈពេល2ខែរវាងកងកម្លាំងអាមេរិកនិងជប៉ុនបានធ្វើឲ្យប្រជាជនមួយភៀ៣បានស្លាប់បាត់បង់ជីវិតក្រោយមកអាមេរិកបានគ្រប់គ្រងកោះនោះជិត30ឆ្នាំ នៅថ្ងៃទី15ខែឧសភាឆ្នាំ1972 ទីបំផុតកោះទាំងនោះត្រូវបានប្រគល់ជូនប្រទេសជប៉ុនវិញក្នុងអវ័យដែលត្រូវបានគេលឺឃើញថាជាជំហានដ៏មានសង្ឃឹមចំពោះទៅមុខពីកែដំណើរដ៏ឈឺចាប់នៃសង្គ្រាមប៉ុន្តែសពថ្ងៃនេះកោះទាំងនោះនៅតែធ្វើជាម្ចាស់ផ្ទះនៃមូលដ្ឋានយោធាអាមេរិកភាកចរាននៅក្នុងប្រទេសជប៉ុននេះបានបដលការងារយ៉ាងច្ប란ដល់ជប៉ុនប៉ុន្តែក៏បដលការប្រួយបារំអំពីអ ுக ្រិតកម្មនិងគ្រោះថ្នាក់យោធាផងដែរឥឡូវនេះនៅពេលដែលប្រទេសទាំងបានអាងកាន់តែខ្លាំងឡើងនៅក្នុងដំបន់ប៉ាស៊ីហ្វិកហើយភាពតានតឹង ការឡាងនៅជុំវិញកោះតៃវ៉ាន់ដែលនៅជុំនោះដៃទីក្រុងប៉េកាំងចាត់ទុកថាជាខែដែលលះបង់ចောင်းនោះប្រជាជននៃកោះអូគីណាវ៉ាមានការប្រួយបារម្ភថាពួកគេអាចស្ថិតនៅក្នុងភាពគ្រោះថ្នាក់ជាពិសេសបន្ទាប់ពីការលុកលុយរបស់រុស្ស៊ីលើអ៊ុយក្រែនអ្នកតាវ៉ាម្នាក់នៅលើកោះមីយ៉ាកូដែលជាម្ចាស់ផ្ទះសម្រាប់មូលដ្ឋានតបថ្មីបំផុតរបស់ប្រទេសជប៉ុនបានអះអាងថាទាំងនេះគឺជាកោះតូចតាចការបង្កើតមូលដ្ឋានយោធាមិនការពីពួកគេទេប៉ុន្តែធ្វើឲ្យពួកគេខ្លាចដូចជាគោលដៅវាយប្រហារ ប្រជាជននៃកោះអូគីណាវ៉ាមានការអន់ចិត្តជាយូរមកហើយក្នុងការតទួលបន្ទុកដ៏ធំនៃមូលដ្ឋានទ័ពហើយបញ្ហានេះបានបង្កឲ្យមានការតវ៉ាដ៏ធំដងមួយកាលក្នុងចំណោមប្រជាជននៅប្រជុំកោះអូគីណាវ៉ាចំនួន812ដែលត្រូវបានស្ទង់មតិដោយទ្រទស្សនារដ្ឋ NAK នៅក្នុងខែមីនាមាន56%បានអះអាងថាពួកគេប្រឆាំងយ៉ាងខ្លាំងចំពោះមូលដ្ឋានទ័ពអាមេរិក ភាពតានតឹងទំនោនជាការឡើងដោយសារតែសមាជិកសភាសាភាសម្រាប់គណៈបកប្រជាធិបតេយ្យសេរីដែលកំពុងតែកាន់អំណាចបានបញ្ជាក់ថាពួកគេមិនចង់បង្កើនការចំណាយទៅលើវិស័យការការពារជាតិបន្ថែមទៀតរួមទាំងមីស៊ីលដែលអាចវាយប្រហារកោះដាវលើដីបរទេសដែលជាមីស៊ីលដាក់ពង្រាយនៅលើកោះអូគីណាវ៉ាប្រទេសនេះកំពុងកែប្រែប្រយុទ្ធសាស្រ្តសន្តិសុខជាតិរបស់ខ្លួននៅឆ្នាំនេះអភិបាលនៃប្រជុំកោះអូគីណាវ៉ាបច្ចុប្បន្នលោកដេនីតាម៉ាគី ចុងកាត់បន្ថយមូលដ្ឋានទ័ពបន្តៃក្រុងនឹងផ្លាស់ប្ដូរមូលដ្ឋានទ័ពមួយចំនួនចេញពីអូគីណាវ៉ារួមទាំងការបញ្ជូនទាហានម៉ារីនមួយចំនួនទៅកាន់កោះង៉ាមកំពុងដំណើរការបន្តិចម្ដងបន្តិចម្ដងប្រិមត្តទូរទស្សនីយ៍ SBMNews GT មិត្ត្រៃស្លេះរឿងជប៉ុនយើងមិនមើលរំលងឡើយអំពីបញ្ហាកំពុងវិវត្តនៅក្នុងសង្រ្គាមអ៊ុយក្រែនដោយអង់គ្លេសថារុស្ស៊ីបានបាត់បង់នៅតពជើងគោក ប្រហែល1ភា3នៃទ័ពដែលបានដាក់ពង្រាយនៅអ៊ុយក្រែនអង្ក្លេសថារុស្ស៊ីបានបង្ទប់ជើងគោកប្រហែល1ភា3នៃទ័ពដែលបានដាក់ពង្រាយនៅអ៊ុយក្រែនទីភ្ងាក់ងៀសសេបការសំងាត់របស់យោធាអង្ក្លេសបានបញ្ជាក់កាលពីថ្ងៃអាទិត្យទី15នៃខែអូស្ភៀតថា រុស្ស៊ីបានបាត់បង់ប្រហែល1ភេ3នៃកងកម្លាំងជើងគោកដែលពួកគេបានដាក់ពង្រាយនៅអ៊ុយក្រែនហើយការវាយលុករបស់ពួកគេនៅក្នុងតំបន់ដុនបាសបានបាត់បង់សន្ទុះនិងធ្លាក់ចុះយ៉ាងខ្លាំងដែលវាផ្ទុយពីការវិភាគរបស់ទីក្រុងមូស្គូក្រសួងការបរទេសអង់គ្លេសបានសរសេរនៅលើបណ្ដាញសង្គម Twitter ថា ទុយបៃជាមាននឹងការវាយរលទៅមុខយ៉ាងលឿននៅក្នុងជំហានដំបូងនៃការឆ្លៀតពៀនកដោយក៏ប៉ុន្តែប្រទេសរុស្ស៊ីបានបរាជ័យនៅក្នុងការវាយដណ្ដើមទឹកដីអ៊ុយក្រែនស្របទៅតាមផែនការក្នុងរយៈពេលមួយខែកន្លងមកខណៈពេលដែលអ្នកនរនភិបកម្រិតនៃការបំផ្លាញជាតិដកខ្ពស់ជាប់លាប់បន្ថែមពីនេះក្រសួងបានបង្ហាញថាឥឡូវនេះរុស្ស៊ីទំនងជាបានរងនឹងការខូចខាតមួយភាគ3នៃកងកម្លាំងប្រយុទ្ធនៅលើដីដែលពួកគេបានបញ្ជូនទៅកាន់អ៊ុយក្រែនកាលពីខែកុម្ភៈ រុស្ស៊ីទំនងជានឹងបង្កើនលម្អាននៃការវាយប្រហាររបស់ពួកគេក្នុងរយៈពេល30ថ្ងៃខាងមុខនោះទេចាប់តាំងពីការឈ្លានពានរបស់រុស្ស៊ីនៅថ្ងៃទី24ខែកុម្ភៈយោធាអ៊ុយក្រែនបានបង្ខំឱ្យបញ្ជាការរបស់រុស្ស៊ីឱ្យបបងការវាយរុលទៅមុខលឿនរដ្ឋាភិបាលមុនពេលការកើនឡើងយ៉ាងឆាប់រហ័សនៃការវាយប្រហារពីភាគឥសាន ការវាយតប់របស់អ៊ុយក្រែនកំពុងដំណើរការនៅជិតទីក្រុងអ៊ីស៊ីមដែលគ្រប់គ្រងដោយរុស្ស៊ីទោះជាយោធាអ៊ុយក្រែនបានរាយការណ៍កាលពីថ្ងៃអាទិត្យថ្មីៗនេះកងកម្លាំងរុស្ស៊ីកំពុងវិលនៅកន្លែងផ្សេងទៀតក្នុងតំបន់ដុនបាសដែលជាកន្លែងសំខាន់ក្នុងសង្គ្រាមកាលពីខែមុនកន្លងទៅទន្ទឹមទៅនឹងនេះអគ្គលេខាធិការអង្គការ NATO បានបញ្ជាក់កាលពីថ្ងៃអាទិត្យថ្មីៗនេះការវាយលុករបស់រុស្ស៊ីនៅអ៊ុយក្រែនកំពុងបរាជ័យហើយប្រតិបត្តិការរបស់ពួកគេនៅក្នុងតំបន់ដុនបាសបានជាប់គាំង លោកចាន់ស្ទូតាប៊ឺកបានប្រាប់នាយកព័ត៌មានថាសង្គ្រាមរបស់រុស្ស៊ីនៅអ៊ុយក្រែនมันដំណើរការដោយដាល់ទីក្រុងមូស្គូបានគ្រងតុកនោះទេពួកគេបានបរាជ័យនៅក្នុងការដណ្ដើមយកនៅទីក្រុងគៀវពួកគេក៏កំពុងដកថយពីទីក្រុងកាក៊ីវហើយការវិលលោកដធំរបស់ពួកគេនៅតំបន់ដុនបាសបានជាប់គាំងព្រមិត្តទូតរតនេសនីជនជាទីមេត្រីលើជងសង្គ្រាមដ៏រ៉ាំរ៉ៃដ៏ដាល់នេះ ប្រធានាធិបតីហ្វាងឡង់បញ្ជាក់ថាហ្វាងឡង់ជំនះដាក់ពាក្យចូលជាសមាជិក NATO បើទោះបីជារងក្នុងការប្រមាណពីរុស្ស៊ីប្រធានាធិបតីហ្វាងឡង់បញ្ជាក់ថាហ្វាងឡង់ជំនះដាក់ពាក្យចូលជាសមាជិក NATO ទោះរងការប្រមាណពីរុស្ស៊ី ប្រធានាធិបតីហ្វាំងឡង់លោកស៊ូលីនីនីស្តូបានបញ្ជាក់កាលពីថ្ងៃអាទិត្យទី15ខែឧសភាថាប្រទេសរបស់លោកនឹងដាក់ពាក្យសុំចូលជាសមាជិកនៃសម្ព័ន្ធភាពយោធាអង្គការ NATO សមាជិកភាពអង្គការ NATO នឹងឆ្លៃជាការផ្លាស់ប្តូរគោលនយោបាយជាប្រវត្តិសាស្ត្រដែលជំរុញដោយការឈ្លានពានរបស់រុស្ស៊ីលើអ៊ុយក្រែនទីក្រុងមូស្គូដែលមានព្រំដែន1300គីឡូម៉ែត្រជាមួយប្រទេសហ្វាំងឡង់បានអះអាងថាវានឹងជាកំហុសដ៏ធំមួយសម្រាប់ទីក្រុង Helsinki ក្នុងការចូលរួមសម្ព័ន្ធភាពឆ្លងអាត lantictus ហើយថាវានឹងធ្វើឲ្យប៉ះពាល់ដល់ទំនាក់ទំនងទ្វេភាគីរវាងប្រទេសទាំងពីរផងដែរប្រទេសស៊ុយអែតក៏ត្រូវបានគេរំពឹងថានឹងធ្វើតាម លំនាំខាងຫຼັງផងដែរគណៈដឹកការគ្រប់គ្រងសាធារណៈសម្រាប់សមាជិកភៀបបានកើតឡើងចំពេលមានការប្រយុទ្ធបារំង អំពីសវត្តភាពការប្រកាសកាលពីថ្ងៃអាទិត្យកើតឡើងបន្ទាប់ពីលោកនីនីស្តូនិងនាយករដ្ឋមន្ត្រីហ្វាងឡងលោកស្រីហ្សាណាម៉ារិនបានបញ្ជាក់កាលពីថ្ងៃប្រហស្ថាពួកគេទាំងពីរបានពេញចិត្តសមាជិកភាពរបស់អង្គការ NATO ដោយផ្ដល់ភ្លើងខៀវឲ្យប្រទេសនេះអនុវត្តលោកនីនីស្តូបានប្រាប់អ្នកយកពត៌មានក្នុងវិមានប្រធានាធិបតីក្នុងទីក្រុងហេលស ින් គីថាថ្ងៃនេះយើងប្រធានាធិបតីនិងគណៈកម្មាធិការគោលនយោបាយកាបរទេសរបស់ រដ្ឋថាភិបាលបានសម្ដែងចិត្តរួមគ្នាថាប្រទេសហ្វាំងឡង់នឹងដាក់ពាក្យចូលជាសមាជិក NATO ទន្ទឹមនឹងនេះលោកនីនីស្តូបានទូរស័ព្ទទៅប្រធានាធិបតីរុស្ស៊ីលោកវ្លាឌីមៀពូទីនកាលពីថ្ងៃសៅរ៍ដើម្បីប្រាប់លោកអំពីផែនការរបស់ប្រទេសហ្វាំងឡង់ដើម្បីចូលរួមសម្ព័ន្ធភាពគណៈលោកពូទីនបានបញ្ជាក់ថាទង្វើបែបនេះនឹងប៉ះពាល់ដល់ទំនាក់ទំនងរុស្ស៊ី-ហ្វាំងឡង់ប្រធានាធិបតីហ្វាំងឡង់បានសម្ដែងការត្រៀមខ្លួនដើម្បីជួបពិភាក្សាជាមួយលោកដឹកនាំទូគី ลลกตายิบเอโดกัน បន្ទាប់ពីទីក្រុងអង្ការ៉ាបានលើកឡើងពីការជំទាស់ចម្ពោះប្រទេស Nordic ដែលចង់ចូលរួមជាមួយអង្គការ NATO ក៏បញ្ជាក់ថាក្នុងនាមជាសមាជិក NATO តូគីអាចប្រើអំណាច Veto លើពាក្យសំចោទជាសមាជិករបស់ប្រទេសទាំងពីរចម្ពោះមូលហេតុដែលតូគីបដិសេធនោះគឺតូគីបានចោទប្រកាន់ប្រទេសទាំងពីរនោះថាបានបដិសេធការគ្រប់គ្រងដល់ក្រុមសកម្មយុទ្ធ PKK ដែលអាចធ្វើឲ្យមានភាពស្មុគស្មាញដល់ការពង្រីកសម្ព័ន្ធភាពជាការឆ្លើយតបនិងបំលងចូលជួយ សមាជិក NATO របស់ប្រទេសទាំងពីរក្រុមហ៊ុនគុតផ្គងធម្មពលអគិសនីរ៉ាអូណាឌីកបានបញ្ជាក់ថាខ្លួននឹងផ្អាកការផ្គុតផ្គងអគិសនីទៅកាន់ប្រទេសហ្វាំងឡង់ចាប់ពីថ្ងៃសៅរ៍ដោយលើកឡើងពីបញ្ហាតេតងនឹងការទូតក្រុមហ៊ុននេះបានអះអាងថាខ្លួនមិនបានទទួលប្រាក់ ពីការផ្គត់ផ្គង់អាកិសនីឲ្យហ្វាំងឡង់លើកមុនលើកមុនទីយ៉ាងណាមិញប្រតិបត្តិកບັນដាញអាកិសនីរបស់ហ្វាំងឡង់បាននឹងថាប្រទេសរុស្ស៊ីផ្គត់ផ្គង់អាកិសនីតែមួយភាគតូចបំណុលដល់ប្រទេសរបស់ខ្លួនហើយថាវាអាចត្រូវបានចំនួនដោយប្រភពផ្សេងទៀតប្រិមត្តទូតឯកជនជីទីមិត្តរីបិទបញ្ចប់រឿងរ៉ាវនៅអ៊ុយក្រែន យើងទៅបន្តតាមដានរឿងដ៏ក្តៅគគុកនៅតំបន់អាហ្វ្រិកវិញម្ដងដោយប្រធានាធិបតីថ្មីរបស់ប្រទេសសូម៉ាលីត្រូវបានជ្រើសរើសដោយមនុស្សត្រឹមតែ327នាក់។ប្រធានាធិបតីថ្មីរបស់ប្រទេសសូម៉ាលីត្រូវបានជ្រើសរើសដោយមនុស្សត្រឹមតែ327នាក់អតីតមេដឹកនាំប្រទេសសូម៉ាលីលោកហាសានហ្សាក់មូហាម៉ាត់ ត្រូវបានបោះឆ្នោតជ្រើសរើសជាប្រធាននាយកបដីបន្ទាប់ពីការបោះឆ្នោតចុងក្រោយដែលបើកចំហសម្រាប់តែសមាជិកសភាលោកបានយកឈ្នះលើប្រធាននាយកបដីបច្ចុប្បន្នលោកមហាមាត់អ াবু ឌីឡាហ៊ីហ្វាម៉ាโจដែលកាន់តំណែងតាំងពីឆ្នាំ2017សន្លឹកឆ្នោតត្រូវបានកំណត់ចំពោះសមាជិកសភាចំនួន328អ្នករបស់ប្រទេសសូម៉ាលីដោយសារតែការប្រយុទ្ធបារំអំពីសវត្ថិភាពលើការរៀបចំការបោះឆ្នោតឲ្យធំមួយប៉ុន្តែប្រជាជនមួយចំនួនមិនបានចូលរួមលោកមហាមត់ចំនួនតែ200 បុនសម្លេងបានយកឈ្នះលោកហ្វាម៉ាជូដែលបានចំនួន110សំលេងស្ថានភាពមិនប្រក្រតីនេះបានបង្កបញ្ហាសន្តិសុខរបស់ប្រទេសសូម៉ាលីព្រមទាំងគង្វាក់ទំនួខខត្រូវតាមលទ្ធិប្រជាធិបតេយ្យលទ្ធផលនេះបានបង្ខំពីការត្រឡប់មកវិញរបស់លោកហាសានហ្សាក់មហាមុនដែលបានបំរើការជាប្រធានាធិបតីរបស់ប្រទេសសូម៉ាលីចន្លោះឆ្នាំ2012និងឆ្នាំ2017មុនពេលដែលលោកចាន់ឆ្នោតនៅក្នុងការបោះឆ្នោតជ្រើសរើសប្រធានាធិបតីឆ្នាំ2017ការបោះឆ្នោតដែលត្រូវបានប្រកូ ប្រជែងយ៉ាងក្តៅគគុកនឹងឈានដល់ជុំទី3ត្រូវបានបញ្ជាពេល75ខែដោយសារតែការបះតង្កិចគ្នានិងបញ្ហាសន្តិសុខលោកមហាម៉ាត់បានស្បត់ចូលកាន់ដំណែងមិនយូរប៉ុន្មានបន្ទាប់ពីលទ្ធផលចុងក្រោយត្រូវបានប្រកាសដែលជំរុញឲ្យអ្នកគ្រប់គ្រងនៅរដ្ឋាភិបាលអបអសាទរនិងបានកំភ្លើងទៅលើអាកាសគួរបញ្ជាក់ផងដែរថាលោកនឹងបម្រើទួនាទីជាប្រធាននាយកប្ដីសម្រាប់រយៈពេល4ឆ្នាំបន្តនៅក្នុងការបោះឆ្នោតការ២ថ្ងៃអាទិត្យសមាជិកសភីរាប់រយនាក់បានបោះឆ្នោតនៅឯក្លៀងផ្ទុកយន្តហោះដែលមាន ការការពីសន្តិសុខយ៉ាងរឹមមុំនៅរដ្ឋធានី Moskadoiso ក្នុងនាមជាប្រធានអ្នកបដិថ្មីលោកមូហាម៉ាត់ត្រូវបានដោះស្រាយលើផលប៉ះពាល់នៃគ្រោះរៀងស្ងួតដែលកំពុងតែបន្តដែលអង្គការសហប្រជាជាតិអះអាងថាប្រជាជនសូម៉ាលី3.5លាននាក់កំពុងប្រឈមនឹងគ្រោះទុរភិកធ្ងន់ធ្ងរប៉ុន្តែកិច្ចការធំដែលត្រូវប្រឈមគឺការដណ្ដើមអំណាចគ្រប់គ្រងក្នុងប្រទេសសូម៉ាលី២ក្រុម Al-Saba ក្រុមសកម្មប្រយុទ្ធអ៊ីស្លាមដែលមានទំនាក់ទំនងនឹង Al-Qaeda បន្ត គ្រុបក្រុងប្រទេសមួយផ្នែកធំនឹងធ្វើការវាយប្រហារជាញឹកញាប់នៅទីក្រុង Moskadiso និងក្លែងផ្សេងទៀតតែកត្តានឹងបញ្ហានេះរដ្ឋាភិបាលរបស់ Somalia បានទទួលការគ្រប់គ្រងលើការប្រឆាំងនឹងក្រុម Al-Shabaab ពីសំណាក់សហភាពអាហ្វ្រិក ដោយការប្រកួតប្រជែងកម្លាំងទាហានប្រមាណ18000នាក់នឹងអង្គការសហប្រជាជាតិអាចស្ថេរភាពគឺជាហេតុផលមួយដែលធ្វើឲ្យប្រទេសសូម៉ាលីមិនអាចរៀបចំការបោះឆ្នោតដោយផ្ទាល់ហើយសូម៉ាលីមិនមានការបោះឆ្នោតប្រជាធិបតេយ្យមនុស្សម្នាក់សំលេងឆ្នោតមួយទេចាប់តាំងពីឆ្នាំ1969មកការបោះឆ្នោតនោះត្រូវបានធ្វើឡើងតាមរបបរដ្ឋប្រហារ របបផ្ដាច់ការនឹងជម្លោះដែលប្រពន្ធទៅនឹងក្រុមមេដឹកនាំតាមត្រកូលនឹងក្រុមអ៊ីស្លាមជ្រុលនិយមនេះគឺជាលើកទី3ហើយដែលការបោះឆ្នោតដោយប្រយោលសម្រាប់ប្រធានាធិបតីអាចប្រព្រឹត្តទៅនៅក្នុងប្រទេសម៉ាលីផ្ដាល់ការបោះឆ្នោតលើកមុនត្រូវបានប្រ rup ទៅនៅប្រទេសជិតខាងដូចជាប្រទេសកេនយ៉ានិងជីប وتي លោកពីនេះប្រទេសនេះក៏កំពុងតែទទួលរងផលប៉ះពាល់ដោយអតិផរណាស្បៀងអាហារនិងអន្តរណេដែលបង្កឡើងដោយសង្គ្រាមនឹងអ៊ុយក្រែនផងដែរ ប្រធមទូតរដ្ឋស្នងជំន िती មេត្រីឥឡូវនេះយើងងាកចេញពីរឿងរ៉ាវនៅតំបន់អាហ្វ្រិកបន្តិចសិនហើយចំពោះរឿងបន្ទាប់ដែលកម្មវិធីរបស់យើងនឹងលើកយកមកនៅពេលនេះគឺមេដឹកនាំឥណ្ឌូនេស៊ីជួបជាមួយនឹងប្រធានទេស្ឡាដើម្បីពិភាក្សាការវិនិច្ឆ័យនិងបច្ចេកវិទ្យាមេដឹកនាំឥណ្ឌូនេស៊ីជួបជាមួយប្រធានទេស្ឡាដើម្បីពិភាក្សាការវិនិច្ឆ័យនិងបច្ចេកវិទ្យា រដ្ឋភិបាលឥណ្ឌូនេស៊ីបានបញ្ជាក់នៅក្នុងសេចក្តីថ្លែងការណ៍មួយថាប្រធានាធិបតីឥណ្ឌូនេស៊ីលោកចូកូវីដូដូបានជួបជាមួយនាយកប្រតិបត្តិក្រុមហ៊ុន Tesla លោកអេឡុនម៉ាសកាលពីថ្ងៃសៅរ៍ទី14ខែឧសភាក្នុងរដ្ឋតិចសាលដើម្បីពិភាក្សាអំពីការវិនិយោគនិងបច្ចេកវិទ្យាដែលមានសក្តានុពលមន្ត្រីឥណ្ឌូនេស៊ីបានប្រាប់រយទ័រថាជំនួយរាជរងលោកម៉ាសនិងលោកវីដូដូបានបានត្រូវស្គាល់ថាចូកូវីបានកាត់ឡើងបន្ទាប់ពីការពិភាក្សាកម្រិតការងារលើក វិនិយោគសក្តានុពលក្នុងឧស្សាហកម្មនីកែលរបស់ប្រទេសឥណ្ឌូនេស៊ីនឹងការផ្គត់ផ្គង់អាគុយសម្រាប់រថយន្តអគ្គិសនីមន្ត្រីឥណ្ឌូនេស៊ីនិងមនុស្ស2នាក់ដែលដឹកពីកិច្ចពិភាក្សាបានលើកឡើងថាតំណាងមកពីក្រុមហ៊ុន Tesla ស្ថិតនៅក្នុងប្រទេសឥណ្ឌូនេស៊ីកាលពីសប្តាហ៍មុនសម្រាប់កិច្ចប្រជុំតេកតងការវិនិយោគតេកតងនឹងអាគុយដ៏មានសក្តានុពលយានាម៉ីង Tesla មិនមានការអត្ថាធិប្បាយភ្លាមៗទេ ប្រធានឥណ្ឌ kind of ូនេស៊ីអរិយៈពេចិច្រានឆ្នាំបានព្យាយាមដើម្បីទទួលបានកិច្ចព្រមព្រៀងជាមួយក្រុមហ៊ុន Tesla លើការវិនិយោគអាគុយនិងសក្តានុពលសម្រាប់ក្រុមហ៊ុន SpaceX របស់លោកマスលោកចូកូវីបានធ្វើដំណើរទៅទីក្រុង Washington ជាកន្លែងដែលលោកបានចូលរួមកិច្ចប្រជុំដឹកនាំមកពីសមាគមប្រជាជាតិអាស៊ីអាគ្នេដើម្បីជួបលោកマスនៅឯកន្លែងបាញ់បង្ហោះរបស់ក្រុមហ៊ុន SpaceX ក្នុងទីក្រុង Boca Chica រដ្ឋ Texas លាពីនោះលោកក៏បានអញ្ជើញមហាសេដ្ឋីរូបនេះ ធ្វើទស្សនកិច្ចនៅប្រទេសឥណ្ឌូនេស៊ីក្នុងខែវិច្ឆិកាផងដែរគណៈលោកโจកូវីនឹងធ្វើជាម្ចាស់ផ្ទះនៃកិច្ចប្រជុំកម្ពុលនៃក្រមសេដ្ឋកិច្ចធំធំទាំង20នៅកោះបាលីក្នុងខែវិច្ឆិកាសេចក្តីថ្លែងការណ៍បានបង្ហាញថាលោកម៉ាស់អាចមានកន្លែងសម្រាប់ភាពជាដៃគូក្នុងរឿងជីវចរន្ត ពីប្រទេសឥណ្ឌូនេស៊ីមានសក្តានុពលច្រើនប្រទេសឥណ្ឌូនេស៊ីមានត្បូងសម្ប្រងនីកែលដ៏ធំបំផុតរបស់ពិភពលោកហើយលោកជូ கோ វីមានបំណងចង់អភិវឌ្ឍឧស្សាហកម្មយានយន្តអាកាសនេះដែលមានមូលដ្ឋានលើនីកែលនៅក្នុងស្រុក ພັນការនេះរួមមានចាប់ពីការផលិតដែកនីកែលរហូតដល់ការផលិតគ្រឿងបន្លាស់អាគុយក្នុងការដំឡើងរថយន្តអាកាសនីនេះពេលក៏លងមកលោកក៏បានជំរុញលោកម៉ាស់ឲ្យពិចារណាលើទីតាំងបញ្ក្របរកែតក្នុងប្រទេសឥណ្ឌូនេស៊ីផងដែរកិច្ចព្រមព្រៀងចំណូនទីក្នុងរយៈពេលមួយខែក៏លងមកនេះបានផ្ដល់សន្ទុះថ្មីដល់ការជំរុញរបស់លោកចូកូវី ក្នុងការអភិវឌ្ឍឧស្សាហកម្មដែលតតោងនឹងយានយន្តអាកាសិនីនៅពេលដែលក្រុមហ៊ុនផលិតរថយន្តទូទាំងពិភពលោកបាននឹងកំពុងព្យាយាមធានាការប្រកួតប្រជែងសម្ភារៈអគុយនិងកាត់បន្ថយការពឹងផ្អែកលើប្រេងផ្កាយសមរំលឹកថាសម្ពន្ធដែលដឹកនាំដោយ LG Energy Solution របស់ប្រទេសកូរ៉េខាងត្បូង ដែលជាក្រុមហ៊ុនផលិតអាគុយសម្រាប់យានយន្តអាកាសិនីលំដាប់លេខ2ពិភពលោកបានប្រកាសកាលពីខែមុនថានឹងវិនិយោគក្នុងទំហំទឹកប្រាក់9000ពាន់លានដុល្លារក្នុងប្រទេសឥណ្ឌូនេស៊ីដែលជាផ្នែកមួយនៃកិច្ចព្រមព្រៀងដែលនឹងរួមបញ្ចូលអ្វីគ្រប់យ៉ាងចាប់ពីការចម្រាញ់នីកែលរហូតដល់ការផលិតគ្រឿងបង្កប់អាគុយនៅក្នុងប្រទេសឥណ្ឌូនេស៊ីក្រុមហ៊ុនប្រជែងធំជាងគេរបស់ LG គឺក្រុមហ៊ុនបច្ចេកវិទ្យា Amperic Konpem Purari ដែលមានមូលដ្ឋាននៅប្រទេសជិនដែលជាក្រុមហ៊ុនផ្គត់ផ្គង់ដល់ក្រុមហ៊ុន Tesla បានប្រកាសពីការវិនិយោគនៅឥណ្ឌូនេស៊ីចំនួន9000ពាន់លានដុល្លារកាលពីខែមេសា។ប្រិមត្តទូរទស្សនីយ៍ SBMM News GT មិត្ត្រីរឿងចំក្រៅនៅក្នុងកម្មវិធីរបស់យើងនៅក្នុងរាយត្រៃនេះគឺយើងផ្ដោតមុខចាប់អរំប្រទេសដែលក្បែរខាងកម្ពុជាវិញម្ដងដោយប្រសាទនៅប្រទេសថៃត្រូវបានលំអដោយចង្គៀងចំនួន21ម៉ឺនដើម្បីប្ររពឹត្តពិធីបុណ្យវិសាបូជា។ ប្រាសាទនៅថៃត្រូវបានលំអដោយចង្កៀងចំនួន210000ដើម្បីប្រារព្ធពិធីបុណ្យវិសាខមោជារូបភាពពីត្រូនបានបញ្ហាញប្រាសាទថៃដែលបានលំអដោយចង្កៀង LED ចំនួន210000ចង្កៀងនៅថ្ងៃអាទិត្យទី15ខែឧសភាដើម្បីរំលឹកដល់ថ្ងៃវិសាខមោជាដែលត្រូវបានគេស្គាល់ថាជាថ្ងៃដ៏សំខាន់ក្នុងព្រះពុទ្ធសាសនាការបំភ្លឺចង្កៀងនៅព្រះវិហារក្នុងក្រុងផាថុំធានី បង្រៀនអំពីការប្រ ස ូតការត្រាស់ដឹងនិងការចូលបរិនិព្វានរបស់ព្រះសម្មាសម្ពុទ្ធវាធ្វើឡើងរួមជាមួយការសូធធរជាភាសាបាលីដែលជាភាសានៃគម្ពីរពុទ្ធសាសនាបុរាណនិងការធ្វើសមាធិដោយប្រតិជ្ជានធានទៀតនៅអាស៊ីបុណ្យវិសាកបុជាគឺជាពិធីបុណ្យដ៏សំខាន់បំផុតមួយក្នុងព្រះពុទ្ធសាសនាដែលជាធម្មតាតេទៀងពុទ្ធបរិស័ទរាប់មិនអ្នកទៅកាន់ប្រាសាទធម្មកាយា នៅជាយក្រុងបាងកកក្នុងខេត្តផាថុំធានីកាលពីឆ្នាំមុនពុទ្ធសាសនិកនិងព្រះសង្ឃក្នុងប្រទេសថៃនិងជុំវិញពិភពលោកត្រូវបានលើកទឹកចិត្តឲ្យចូលរួមក្នុងពិធីនេះតាមរយៈកម្មវិធី Zoom ដើម្បីការពីការរីករាយដាលនៃជំងឺ COVID-19 ពិធីបុណ្យនេះរំលឹកដល់ការប្រុសូតការត្រាស់ដឹងនិងការចូលបរិនិព្វានរបស់ព្រះសម្មាសម្ពុទ្ធដែលកើតឡើងនៅថ្ងៃទី1ជាធម្មតាពិធីបុណ្យនេះកើតឡើងនៅខែឧសភា នៅពេលដែលព្រះច័ន្ទពេញបរមីដំងងដល់ពេលឲ្យលើប្រតិទិនច័ន្ទកតិព្រិមត្តទូរទស្សនីជនជាទីមិត្តរីបន្តពីលោកនេនាងបានទស្សនានៅព្រឹត្តិការណ៍សំខាន់ៗពីកម្មវិធីរបស់យើងពេលវេលានៅក្នុងកម្មវិធីក៏ឈានមកដល់ទីបញ្ចប់យើងខ្ញុំអធិស្ឋានបើមានកំហុសឆ្គងដោយអចេតនាត្រង់ចំណុចណាមួយជូនពរលោកនេនាងឲ្យជួបប្រទះតែសំណាងល្អនិងសុខសវត្ថិភាព គណៈអនុលោមនេះប្រវត្តិមានរបស់ខ្ញុំបាទលិរួមជាមួយនឹងសហការីសមអគុណសូមជម្រាបលា